men ru chum lạ đây nè Atma khlun ai ni thlop thvư ca địa phê chết mà phê năm không thành nặng chỉ nệ bọ prai phê xa phai sầm đạiประสงค์riết rồi bỏประเทศกัมพูชีให้นิมนต์เต้าเจริญเหมือนเต็นตะการบดาประเทศนิมวยคนแต่เนื้อแต่เมียนจมงอขนมชีวิตរបស់ខ្លួនឯងកាលពីឆ្នាំមុនថ្មសម្រាប់ចិត្តធ្វើកម្មវិធីមួយគឺកម្មវិធីធម្មយាត្រាក្នុងព្រៃរយៈពេលរយៈចម្ងាយ500គីឡូថ្មដើរមួយឆ្នាំប៉ុន្តែដើរចុងក្រោយគឺដើរជិតមួយខែដើរចេញពីខេត្តកំពង់ស្ពឺទៅកាន់ខេត្តពោធិ៍សាត់នៅក្នុងជួរភ្នំក្រវាញមានរយៈពេលជិត1ខែថ្មសិក្សារឿងមួយនៅក្នុងដំណើរជីវិតចាប់ផ្ដើមដើរដំបូងមានប្រសង52អង្គដើរបាន3ថ្ងៃនៅសល់តែ10អង្គយើងដើរជិត1ខែនៅពេលជិតដល់គោលដៅខ្វះតែ2ថ្ងៃទៀតដល់គោលដៅក្រុមរបស់យើងបានដាច់ស្បៀងមួយយប់មួយថ្ងៃនៅពេលនោះថ្មមើលឃើញធម្មជាតិពិតរបស់មនុស្សលោកមួយកាលមុនដាច់អាហារដាច់ស្បៀងពួកយើងចែកគ្នារស់មានស្អីក៏ចែកគ្នាដែរប៉ុន្តែនៅពេលមួយដែលយើងដាច់ស្បៀងមួយយប់មួយថ្ងៃហើយយើងមិនគិតថាស្អែកយើងនឹងដើរដល់គោលដៅទៀតអាចនឹងមានមនុស្សដួលនៅតាមផ្លូវមនុស្សលោកចាប់ផ្ដើមលាក់នៅរបស់ណាដែលខ្លួនមាននេះជាធម្មជាតិជីវិតអញ្ចឹងយើងដើរមួយខែថ្មរៀនរឿងមួយប៉ុណ្ណឹងបានហើយក្រោយមកទៀតថ្មមិនអស់ចិត្តទៀតថ្មសម្រេចចិត្តទៅគង់នៅក្នុងព្រៃមួយជួរភ្នំក្រវាញរយៈពេល3ខែទៅហ្នឹងគឺមិនមែនទៅដើម្បីឃើញខ្មោចទេបាទគឺទៅដើម្បីមើលខ្លួនឯងសួរថានៅក្នុងខ្លួននេះមានអីខ្លះក្នុងនេះមានន័យថាតើខ្លួនឯងហ្នឹងគិតអំពីអ្វីអំពីឆាកជីវិតមានរឿងមួយនៅក្នុងជីវិតអាត្មាធ្លាប់មានអំនួតនៅក្នុងជីវិតអេដាមដោយសារអាត្មាកើតមកវាសម័យសង្គ្រាមក្មួយក្មេងសម័យ80អត់មានតុក្កតាលេងទេនៅតាមភូមិយើងអត់មានលេងទេថ្ងៃណាក៏លឺក្រកកំភ្លើងដែរអ្វីដែលពួកយើងជាកុមារមានរបស់លេងគឺដូចជាក្របបែកដូចជាក្របមិនតាន់ផ្ទុះក្របកំភ្លើងដែលគេធ្វើសង្គ្រាមហើយគេបាញ់ហើយគេរុះពួកយើងជាកុមារដែលជាអ្នកខ្វៀលគោនឹងទៅលើសរើសយកក្របបែកក្របអីនឹងយកមកដុតលេងជាល្បែងកំសាន្តហើយមិត្តភក្តិអាត្មាងាប់ចង់អស់ហើយអាត្មាអត់តន់អីអញ្ចឹងដួងចិត្តរបស់កុមារសម័យនោះគឺពោពេញទៅដោយអំពើហិង្សានិងការពុះកញ្ជ្រោលដោយការកាប់សម្លាប់យ៉ាងខ្លាំងនេះជាអ្វីដែលយើងមើលឃើញអញ្ចឹងចិត្តហ្នឹងគឺអត់សូវខ្លាចទេកុំថាឡើយទៅមនុស្សសូម្បីតែខ្មោចក៏អត់ខ្លាចដែរអញ្ចឹងរូបនេះអាត្មាចង់ដឹងខ្លួនឯងថាតើខ្លួនរបស់អាត្មាផ្ទាល់ហ្នឹងវាអស់ចាអញ្ចឹងមែនអត់អញ្ចឹងសម្រាប់ចិត្តទៅគង់នៅក្នុងព្រៃមួយធំហើយសម្រាប់ចិត្តទៅសឹងម្នាក់ឯងចម្ងាយពីគេប្រហែល200ម៉ែត្រក្នុងព្រៃជ្រៅពីរងាចគិតថាជាជនក្លាហានតែនៅពេលម៉ោង12យប់ងងឹតសូនសុងឬសូទៅសម្រែកសត្វយំ
សពបែបយ៉ាងទាំងអស់មានសត្វមួយប្រភេទនោះយំដូចស្ត្រីចឹងហៅល្វើយល្វើយដែលមនុស្សធម្មតាគិតថានឹងខ្មោចតាមពិតមិនមែនទេគេហៅសត្វអញ្ចឹងខ្លួនឯងនឹងចាប់ផ្ដើមភ័យខ្លាចទើបតែនៅពេលនោះទេអាត្មាស្គាល់ថាអូតាមពិតឆាកជីវិតដែលយើងអាចរស់នៅសម្រាប់ខ្លួនឯងបានគឺនៅពេលដែលយើងចាប់ផ្ដើមស្គាល់ខ្លួនឯងថាតើខ្លួនស្ថិតនៅក្នុងចំណុចណាចាប់ពីចំណុចនេះទើបពួកយើងអាចដឹកនាំជីវិតអាចអភិវឌ្ឍជីវិតបានបើសិនជាក្មួយបកគោណាម្ចាស់អត់មានផែនការជីវិតរស់នៅទេគឺអត់អាចធ្វើឲ្យបានទេ When you have two faces when you live with two faces gradually you will forget which one is real and which one is fake នៅពេលដែលយើងរស់នៅគ្មានគោលដៅច្បាស់លាស់ថាខ្លួនកំពុងតែធ្វើអីយើងអត់ដឹងថាតើយើងកំពុងរស់នៅក្នុងជីវិតរបស់យើងពិតប្រាកដឬក៏คล้ายៗទេយើងរស់នៅទៅតាមអ្វីពីមួយថ្ងៃទៅមួយថ្ងៃជាយោបល់អាត្មាជាសារខ្លីមួយស្លាយសុំប៉ុណ្្នឹងចោះហ្នឹងហើយមានតែមួយស្លឹកហ្នឹងទេជាយោបល់អាត្មាសូមក្មួយជាពិសេសយុវវ័យមេត្តាក្រោកឈរឡើងហើយសួរខ្លួនឯងមិនឲ្យក្រោកទេចង់ក្រោកឯក្រោកក៏បានដែរក្រោកចង្កាជីវិតវាអញ្ចឹងដែរណាវាជោគជ័យយ៉ាងណាតែអត់ច្បាស់គឺបញ្ហាហើយណាThere will come a time when you will choose yourself and this will be the beginning នៅក្នុងជីវិតវានឹងមានពេលមួយដែលក្មួយត្រូវតែមិនបង្ខំចិត្តទេគឺត្រូវតែជ្រើសរើសថាត្រូវជ្រើសរើសខ្លួនឯងមានន័យថាម៉េចមានន័យថាត្រូវតែកំណត់ថានេះជាម្ចាស់ជីវិតរបស់ខ្លួនឯងអញ្ចឹងហើយបានជាព្រះពុទ្ធជាម្ចាស់លោកបង្រៀនទ្រឹស្ដីមួយថាអត្តាហេអត្តនោនេថោយើងចេះទេពាក្យហ្នឹងប៉ុន្តែគេបកប្រែថាខ្លួនទីពឹងខ្លួនតាមពិតន័យមានន័យថាចេះគេបកអញ្ចឹងក៏ត្រូវដែរពាក្យថាអត្តាហេអត្តនោនេថោពាក្យថានេថោឬក៏នេថៈកន្លែងហ្នឹងប្រែថាជាអធិបតីជាធំជាម្ចាស់មានន័យថាខ្លួនជាម្ចាស់នៃជីវិតរបស់ខ្លួនឯងគឺខ្លួនឯងអ្នកសម្រេចអញ្ចឹងក្មួយផ្ដើមចេញពីហ្នឹងទៅដើមចេញពីហ្នឹងទៅឥឡូវចង់បានអីក្មួយចង់បានអីមិនមែនចង់បានមិត្តភក្តិចង់អីក្មួយខ្លះគាត់ដឹកនាំជីវិតបដៅជីវិតរបស់ខ្លួនទៅតាមទំនោរសង្គមបើមិត្តភក្តិថារៀន management គាត់ management ដែរដល់មិត្តភក្តិគឺឃើញគេភាកច្រើនគេមកសេដ្ឋកិច្ចដែរច្បាប់ដែរដល់ទីបំផុតអត់មានអ្វីទាំងអស់អញ្ចឹងជាសាររបស់អាត្មាជូនជាយោបល់ខ្លីមួយថាក្មួយប្រុសក្មួយស្រីសូមត្រូវក្មួយត្រូវតែមានគោលដៅហើយរៀនរស់ម្នាក់ឯងកុំពឹងម៉ាក់ច្រើនពេកម៉ាក់ប៉ាទាំងអស់នោះគាត់មិននៅជាមួយក្មួយមួយជីវិតទេគ្រាន់តែម៉ាក់ស្ដីឲ្យរឿងបន្តិចយំអ្នកខ្លះរហូតដល់សម្លាប់ខ្លួននេះណោះណាគ្រាន់តែគេមិនស្រឡាញ់តែពិបាកអីមិនស្រឡាញ់ហេរ៉ូ
អ្នកខ្លះនៅក៏ពិបាកហេតុអីរឿងនេះកើតចំពោះខ្ញុំអត់ទេមនុស្សគ្រប់គ្នាមានរឿងគ្រប់គ្នាហើយពេលដែលមានរឿងកុំព្យាយាមនិយាយប្រាប់គេច្រើនពេកគេមិនចង់ស្ដាប់យើងទេពីព្រោះគេក៏មានរឿងរបស់គេដែរកុំយំសោកវល់ឲ្យពិភពលោកនេះហេតុអីបានរឿងនេះធ្លាក់មកលើខ្ញុំអស់ច្រើនណាស់គេជូនពរតាម Facebook បន្តិចថាឆាប់យកអានឹងចេញទៅនេះជាជីវិតពិតក្មួយអញ្ចឹង learn to live alone stay strong តែដឹកគុណនេះមកបង្រៀនឯងឲ្យ strong អត់ឈប់ចឹងតែអត់ទេជីវិតអាត្មាមុនមកនេះអានពាក្យរបស់អ្នកប្រដាល់មួយធ្លាប់លើឈ្មោះល្បីទសវត្ស90ឈ្មោះលោក Mike Tyson ស្គាល់ទេគាត់បាននិយាយថាខ្ញុំហាត់គ្រប់បច្ចេកទេសនៃការវាយប្រដាល់គ្រូល្អណាស់ខ្ញុំហាត់អស់ហើយខ្ញុំមានគម្រោងនឹងយកឈ្នះសត្រូវរបស់ខ្ញុំគ្រប់គ្នាទាំងអស់ប៉ុន្តែពេលខ្ញុំឡើងលើរីងខ្ញុំនឹងដឹងរឿងពិតថាយ៉ាងម៉េចនៅពេលដែលគេវាយចំកណ្ដាលមុខរបស់ខ្ញុំពេលនោះហើយទើបខ្ញុំដឹងថាអ្វីៗគ្រប់យ៉ាងមិនទៀងអញ្ចឹងយោបល់អាត្មាជូនដល់ក្មួយៗទី1សូមរស់ឲ្យឃើញថាអ្វីជាគោលបំណងនៅក្នុងជីវិតហើយកុំព្យាយាមធ្វើចេះគ្រប់រឿងវាអត់ទេតើអ្នកណាមួយចេះគ្រប់រឿងមានន័យថាអ្នកណាហ្នឹងអត់ចេះទាំងអស់រឿងស្អីក៏អត់ចេះអញ្ចឹងមិនតែមួយយើងរៀនតែមួយហើយសម្រួចតែមួយទី2រៀនប្រឈមមុខនឹងទទួលយកនៅរឿងរ៉ាវដ៏ច្រើនក្នុងជីវិតហើយកុំបួងសួងឲ្យឆាកជីវិតនេះណាវាស្រួលវាងាយហើយនឹងមានមនុស្សគ្រប់គ្នាមកសង្គ្រោះក្មួយគ្រប់ពេលដែលក្មួយជួបវិបត្តិអត់ទេក្មួយអត់ទេហើយត្រូវចងចាំថាមានមនុស្សដែលចូលចិត្តក្មួយស្ងាត់ហើយនឹងមានមនុស្សដែលស្អប់ក្មួយស្ងាត់ដែរក្នុងនោះអ្នកដែលស្អប់ក្មួយក៏មានសមាជិកនៃគ្រួសាររបស់ក្មួយដែរដែលមិនចូលចិត្តក្មួយហើយនឹងស្រឡាញ់ក្មួយរឿងនេះជារឿងជីវិតពិតប្រាកដមនុស្សលោកគឺអញ្ចឹងបើមិនអញ្ចឹងមិនមនុស្សលោកទេស្អប់ស្រឡាញ់ឈ្នាននេះកន្ទក់កន្ទិញព្យាបាទសង្គ្រោះស្រឡាញ់សពយ៉ាងហើយក្មួយកំបួងសួងថាខ្ញុំបួងសួងយ៉ាងម៉េចឲ្យឆាកជីវិតរបស់ខ្ញុំកុំជួបរឿងអីទាំងអស់អត់បានទេមានតែមួយគឺព្យាយាមរស់ហើយប្រឈមមុខទៅក្នុងជីវិតមានតែប៉ុណ្្នឹងឯងក្មួយហើយរឿងទាំងអស់នេះក្មួយនឹងជួបនៅក្នុងឆាកជីវិតអាត្មានៅតែសរសើរអ្នកស្រីដែលបានលើកអំពីការតស៊ូក្មួយស្រីជាគំរូមួយល្អដែលអ្នកស្រីបានចែករំលែកនេះមួយស្រីនៅក្នុងសង្គមខ្មែរយើងស្ត្រីជាមេដាពិភពលោកមេដាពិភពលោកមេដាខ្លាំងឡើងណាមានរឿងអីតែបន្តិចម៉ែស្ដីឲ្យទៅយំដាក់ Facebook អត់ទេកុំហើយជួនកាលក្មួយស្រីខ្លះស្អាតទៅយំដាក់ Facebook មកដូចឆ្មាអោងទៅយំទៅយំបដើញឺស្បោបដើអូចាប់បាត់ហើយខូចសម្រស់អស់ហើយកុំក្មួយកុំរឿងជីវិតរបស់យើងកុំបង្ហាញទៅឲ្យសាធារណជនដឹងច្រើនពេកគេមិនស្គាល់យើងទេហើយគេនឹងយល់ខុសពីយើងអញ្ចឹងអាត្មាចូលរួមប៉ុណ្ណឹងខ្លីចំណុចទី1
សូមក្មួយត្រូវតែស្វែងរកឲ្យឃើញថាអ្វីជាគោលបំណងរបស់យើងទី2សូមអស់លោកទាំងអស់មេត្តាចាំថានៅក្នុងឆាកជីវិតនេះអត់ស្រួលទេសូមមេត្តាកុំព្យាយាមបួងសួងសូមឲ្យជីវិតនឹងស្រួលប៉ុន្តែត្រូវធ្វើខ្លួនឲ្យខ្លាំងដើម្បីប្រឈមមុខនៅក្នុងជីវិតយោបល់អាត្មាចុងក្រោយជីវិតរបស់យើងនេះមាន2ទី1ចំណេះជំនាញទាំងអស់នឹងចិញ្ចឹមរាងកាយមានន័យថាយើងចេះមានជំនាញមានអីយើងអាចរកការងាររកអីធ្វើបានចិញ្ចឹមជីវិតបានល្អមានវិឡានៅមានអីមិនអត់ប្រសងទេណាតែគុណអត់មានវិឡាទេនៅក្នុងវត្តហ្នឹងណារៀនទី2នៅក្នុងខ្លួនរបស់យើងមានសភាវៈមួយយ៉ាងឈ្មោះថាចិត្តក្មួយចំណេះវិជ្ជាគឺចិញ្ចឹមរាងកាយចំណែកគុណធម៌និងចិញ្ចឹមតម្លៃជីវិតបើក្មួយបើអស់លោកអ្នកមានចំណេះដឹងជោគជ័យនៅក្នុងជីវិតហើយត្រូវជួយបណ្ដុះគុណធម៌និងស្រោចស្រង់មនុស្សមួយចំនួនតាមណាដែលអាចធ្វើបានដើម្បីសង្គមយើងទាំងអស់គ្នាមានតែប៉ុណ្ណឹងតែស្ដាប់ព្រះអង្គទៅដូចអត់មានបង្ហាញរឿងវិធីសាស្ត្ររស់ស៊ីអីសោះអត់មានទេ sorry សូមកូនខ្មែរគ្រប់រូបស្រឡាញ់ទឹកដីខ្លួនឲ្យខ្លាំងតាមរយៈការអភិវឌ្ឍនៃចំណេះដឹងនិងឆាកជីវិតរបស់ខ្លួនពេលខ្លះអ្វីដែលគួរឲ្យសោកស្ដាយបំផុតបរទេសខ្លះគេអាចមើលងាយយើងបានមិនមែនដោយសារគេខ្លាំងទេគឺដោយសារយើងវាអន់អញ្ចឹងក្នុងសម័យនេះប្រទេសមួយដែលខ្លាំងគឺមានពលរដ្ឋដែលមានការចេះដឹងអញ្ចឹងដើម្បីរក្សាទឹកដីរបស់យើងពូជសាសន៍របស់យើងឲ្យថិតថេរគង់វង្សបានពលរដ្ឋខ្មែរគ្រប់រូបជាពិសេសយុវជនជំនាន់ថ្មីត្រូវព្យាយាមអប់រំនិងអភិវឌ្ឍខ្លួនឲ្យទទួលបានជោគជ័យមានចំណេះដឹងសូមអរគុណ